ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាយទីស្វែងយល់ពីសកម្មភាពផ្លាច់ៗនៅជុំវិញពិភពលោករបស់ត្រទួល Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology ផ្ដើមជាមួយនឹងវីដេអូផ្លាច់ៗមុនដំបូងនេះគឺយើងងាកមកចាប់អារម្មណ៍ជាមួយនឹងសត្វត្រីម្នាក់គឺបានធ្លាក់ចូលទៅក្នុងអាងត្រីបាឡែនតើចង់ដឹងថានឹងមានរឿងអ្វីកើតឡើងខ្លះចំពោះនាងសូមទស្សនានៅវីដេអូដូចតទៅសត្វត្រីម្នាក់បានជួបគ្រោះថ្នាក់ចៃដន្យដោយធ្លាក់ចូលទៅក្នុងអាងចិញ្ចឹមត្រីបាឡែនមួយនៅក្នុងអំឡុងពេលដែលនាងឲ្យចំណីទៅសត្វបាឡែននៅក្នុងផ្សារទំនើបមួយកន្លែងនៅក្នុងទីក្រុងជីស៊ីងខេត្តស៊ីជៀងភាគខាងកើតប្រទេសចិនជាសំណាងល្អនាងត្រូវបានអ្នកយាមការនៅទីនោះជួយសង្គ្រោះហើយមិនរងរបួសអ្វីនោះទេនាងបានប្រាប់ថាដោយសារតែប្រញាប់ចូលរួមកិច្ចប្រជុំមួយនាងក៏បានដើរផ្លូវកាត់មួយនេះប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាច់ៗទី2ជាបន្តគឺតកតងទៅនឹងសត្វពស់វែកនិងបក្សីជាច្រើនក្បាលដែលគ្មានជំរកជាក់លាក់បានជួបគ្នានៅលើដែនកោះមួយនៅភាគអេសានប្រទេសចិនកោះពស់ដែលស្ថិតនៅតំបន់ជ្រុងមួយនៃភ្នំឡាវធីដែលជាតំបន់អភិរក្សធម្មជាតិជួរភ្នំអេសាននៃខេត្តលានីងប្រទេសចិនវាគឺជាកន្លែងជំរកសត្វពស់ដែលមានចំនួនប្រហែល 20,000 ក្បាលប៉ុណ្ណោះតំបន់កោះពស់បានក្លាយទៅជាកន្លែងចោះចោតសម្រាប់សត្វបក្សីឈប់សម្រាកនិងស្វែងរកអាហារទៅតាមវិធីរបស់ពួកវាឆ្ពោះទៅភាគខាងត្បូងនៅពេលរដូវស្លឹកឈើជ្រុះឈានចូលមកដល់សត្វពស់មួយចំនួនទទួលបានចំណីអាហារគ្រប់គ្រាន់ពីការចាប់សត្វបក្សីស៊ីធ្វើជាចំណីអាហារនៅលើកោះក្រុមអ្នកស្រាវជ្រាវបានប្រើប្រាស់បច្ចេកវិទ្យាគំរូមួយដើម្បីគ្រប់គ្រងអំពីបរិស្ថាននិងតាមដានឃ្លាំមើលរាល់សកម្មភាពរបស់សត្វនៅលើកោះនេះប្រិយមិត្តទស្សនិកជនជាទីមេត្រីបងវាយមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាច់ៗទី3ជាបន្តគឺតកតងទៅនឹងកៅអីរុញមួយប្រភេទដែលត្រូវបានគេធ្វើឡើងជាពិសេសសម្រាប់សត្វពិការដូចជាសត្វឆ្កែនិងឆ្មាជាដើមអ្នកសង្គ្រោះសត្វនៅប្រទេសប៉ារ៉ាហ្គាយបានបើកដំណើរអង្គការក្រៅរដ្ឋាភិបាលតូចមួយដើម្បីជួយសង្គ្រោះសត្វពិការដូចជាសត្វឆ្កែនិងសត្វឆ្មាដែលត្រូវបានគេបោះបង់ចោលនៅក្នុងស្ថានភាពទ្រុឌទ្រោមនិងចាស់ចាស់គេក៏បានកែច្នៃវត្ថុដែលបោះចោលទៅជាកៅអីរុញសម្រាប់សត្វពិការជាច្រើនក្បាលសម្រាប់វត្ថុកែច្នៃឡើងវិញមានដូចជាកង់រទេះនិងបន្ទះក្តារហើយនិងសម្ភារៈមួយចំនួនដែលមានពន្លឺនិងអាចងាយស្រួលឲ្យសត្វដើរអ្នកធ្វើសម្ភារៈនេះបានធ្វើរួចជាង100កៅអីរុញសម្រាប់សត្វឆ្កែនិងឆ្មា